អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមមទាំងអស់គ្នាជាទីមេត្រីរឿងពិនព្រឺកបាលខ្ញាក់ខ្ញាក់ចេះតែឆ្ងល់សម្លេងអ្វីគំដុំក្តាំងរាល់យប់ដល់ដាក់កាមេរ៉ាបានដឹងថាហេតុការព្រឺព្រូចយ៉ាងណានោះចាថាតើទៅពេលដែលដាក់កាមេរ៉ាឃើញអ្វីឥឡូវយើងតាមដានរឿងនេះលំអិតទាំងអស់គ្នាប្រភពបរទេស វិជំនាញព្រៃបៃសាច់នៅតែជាចំណុចអាចកំបាំងមួយរហូតដល់បច្ចុប្បន្នហើយក្នុងនោះសូម្បីប្រទេសមានវិជាសាស្រ្តទំនើបឈឿនលឿនដូចជាសហរដ្ឋអាមេរិកក៏នៅតែមិនអាចបោះបង់ចំនួននេះបានដែរជាក់ស្ដែងដូចជាកាលពីពេលថ្មីថ្មីនេះសាលារៀនមួយកន្លែងដែលមានឈ្មោះថា Diahpa ក្នុងទីក្រុងខော့ប្រទេសអ៊ីស្លង់ ត្រូវបានកេជឿថាមានវិញ្ញាណខ្មោចកំពុងរស់នៅនេះបើយោងតាមសកម្មភាពដែលចាប់បានក្នុងកាមេរ៉ាសវត្តភិមនៅក្នុងវីដេអូឃ្លីបបានបង្ហាញឲ្យឃើញថានៅក្នុងបន្ទប់មួយនៃអគារសាលារៀនហ3ដូចជាមានអវ័យមកអុកលុកដោយបានបើកទ្វារចិញ្ចោលនិងឬកោកាយសំភារៈអេកសារមួយចំនួនខណៈដែលគ្មានឃើញអវ័យស ហោយយន8សកម្មភិបនេះធ្វើឲ្យមានមនុស្សជាចរើនជឿថានៅក្នុងសាលារៀនដេផាក់មានវិញ្ញាណខ្មោញលោកខេវិនប៊ូរីនិយុសាលាខាងលើនេះបាននិយាយឲ្យដឹងថាលោកគ្មានអាយុសម្រាប់បកស្រាយលើយចម្ពោះសកម្មភិបដែលថតបាននៅក្នុងកាមេរ៉ាសវត្ថិភាពហើយលោកក៏មិនបានដឹងរឿងអ្វីចរើនដែរតកតងនឹងរឿងជឿថាមានវិញ្ញាណនៅក្នុងសាលាព្រោះតែសាលាដេផាក់នេះ men ayukal you nah mok hai dae damnao ka chap tang pi chnam 1828 rehot mok prophop da dal ban bancheak phong dai tha krau pi sakamopheap doech no knong camera svattapheap ni ko men manuh muoy chamnuon roh nau kbaey konlaing kaet haet ban lue samlaeng chamlai chamlai thaim tiet phong cha tao bong oun teang ok ak ni chue dai ru te tha men khmoy prei bai saich no ព bon ីព្រោះថាគ្មាននរណាម្នាក់អាចបញ្ជាក់បានថាវាមានពិតមែននោះទេប៉ុន្តែបងប្អូនយើងតែងតែបានឃើញសកម្មភាពផ្លែផ្លែជាច្រើនដែលជាជាក់ថានេះគឺជាអរូបិយមួយពាក្យពនជាមួយនឹងខ្មោតព្រៃបីសាញ់ជាក់ស្ដែងដូចជារឿងរ៉ាវនេះមួយដែរដែលបានកើតឡើងនៅក្នុងប្រទេសអ៊ីកឡង់ដោយសាលារៀនមួយ បានជួបប្រទេសហេតុការចម្លែកចម្លែងដែលតែងតែលឺសំឡេងក្ដុំកដែងដូចជាមានអវ័យមុខរុះរើសំភារៈក៏ដូចជាឯកសារនៅក្នុងនោះអញ្ចឹងប៉ុន្តែក្រោយពេលដែលដាក់កាមេរ៉ាសវត្តភាពបែរជាមិនឃើញអវ័យទាល់តែសឃើញតែសៀវភៅនិងឯកសារធ្លាក់ចុះដោយឯងឯងអីវ៉ាន់ខ្ទាតចុះឡើងដោយឯងឯងដោយមិនឃើញអវ័យទាំងអស់ដែលធ្វើឲ្យមនុស្សជាច្រើនព្រឺរោមខ្ញាក់ខ្ញាក់តែម្ដង ចាតើប្រិយមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាតើតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា